Thank you.
ដាក់ដៃចុះរត់ពីគោកទៅឆាត់មកបរមបាខាងគោកំពុងទី2បាទដាក់ដៃចុះរត់ពីគោកទៅឆាត់មកបរមបាខាងនេះទៀតដាក់ដៃបំណងឡើងខ្វាយគោកបាខាងទី3បាទអរគុណដាក់ដៃ